សួស្តីបងបងថ្ងៃនេះខ្ញុំចង់មកបង្ហាញបងបងពីរបៀបធ្វើសូកូឡាទឹកដោះគោអញ្ចឹងណាបងបងសម្រាប់របៀបធ្វើគឺដូចគ្នាទេអត់ខុសគ្នាទេបងបងឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមធ្វើសូកូឡាទឹកដោះគោខ្ញុំប្រើជាមួយនឹងម្សៅសូកូឡាបងបងម្សៅសូកូឡាសុទ្ធអត់មានជាតិផ្អែមអីទេបងបងដាក់10ក្រាមមកណាហើយជាមួយនឹងម្សៅទឹកដោះគោម៉ាក់ណាក៏បានដែរបងដាក់មកស្លាបព្រាមកស្លាបព្រាខ្មៅឬក៏មកស្លាបព្រាបាយក៏បានដែរសម្រាប់ទឹកក្តៅគឺយើងដាក់ត្រឹមតែ80 ml មកយើងកូរល្បាយហ្នឹងមកចូលគ្នាសព្វចឹងបងបងឲ្យវាលាយម្សៅទឹកដោះគោនិងម្សៅសូកូឡាសម្រាប់ជាតិផ្អែមបងបងប្រើម្សៅទឹកដោះគោខាប់សារយើងធ្វើសូកូឡាទឹកដោះគោបងបងហើយទឹកដោះគោខាប់ហ្នឹងបងបងអាចដាក់50 ml គឺផ្អែមសម្រាប់ខ្ញុំដាក់តែ40ទេដោយសារអត់សូវជាតិផ្អែមដិតដិតមកនេះល្មមល្មមចឹងណាបងបងហើយយើងប្រើជាមួយនឹងទឹកដោះគោខ្ទិះហ្នឹង20 ml ទឹកដោះគោស្រស់ហ្នឹងគឺខ្ញុំដាក់40 ml ចឹងណាបងបងឲ្យវាខ្ទិះឆ្ងាញ់ណាបន្ទាប់មកយើងដាក់ទឹកកកពេញកែមកកូរចូលគ្នាមិនទៅជាការស្រេចបងបងហើយខ្ញុំក៏សាកល្បង add ជាមួយនឹង cream macchiato បន្ថែមអញ្ចឹងណាវារសជាតិអែមបងបងអែមមួយយ៉ាងវាឈ្ងុយគ្រីមខ្ទិះហើយវាមានជាតិល្វីងល្វីងពីសូកូឡាតិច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 អញ្ចឹងណាគឺញ៉ាំទៅអត់ងាយទ្លាន់ទេបងបងសម្រាប់របៀបធ្វើគឺមានតែប៉ុណ្្នឹងទេបងបងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូណាបងបង bye bye បងបងកុំភ្លេចជួយ Subscribe Channel YouTube like ម្នាក់មួយ share វីដេអូម្នាក់មួយផងបងបងខ្ញុំមានទាំង Facebook page និង TikTok អីណាបងបងចាំជួយ follow ម្នាក់មួយអរគុណ bye bye បងបង។